អេក្រង់ Lexus XS 250A ក៏បងបងបាទអេក្រង់នេះវាចេញលឿងហើយរាងស្អាតអត់អត់ច្បាស់អត់ស្អាតចឹងណាបងបងបាទឥឡូវនេះម្ចាស់គាត់យកមកទទួលសេវាកម្មជួសជុលដើម្បីឲ្យវាច្បាស់ស្អាតឡើងវិញណាបងបងបាទ អូហ្នឹងទៅ ហើយ ពេលនេះ ឥឡូវនេះគឺខាងខ្ញុំកំពុងតែរៀបចំជួសជុលបាទប៉ុន្តែមុនជួសជុលធ្វើតេស្តមើលចុចមើលកម្មវិធីមើលការដំណើរការវាសិនចឹងណាបាទបាទបងបងឥឡូវនេះអេក្រង់គឺជួសជុលរួចរាល់ហើយបាទឥឡូវនេះកំពុងតែដំណើរការឡើងហើយបាទឥឡូវនេះគឺឃើញថាវាចាប់ផ្ដើមដំណើរការឡើងគឺចេញរូបស្អាតមាន color ឡើងវិញ color តាមបែបធម្មជាតិ original ឡើងវិញហើយបាទ ហើយគុណភាពរូបភាពក៏កម្រិតច្បាស់ល្អត្រជាក់ភ្នែកតែម្ដងបាទគឺវាលែងលឿងហើយក៏លែងស្អាតលែងព្រិលអីទៀតហើយបាទច្បាស់ស្អាតតែម្ដង ទៅជ្រះបើថ្ងៃមកត្រង់ចំហ្មង អញ្ចឹងវាអត់សូវ ថ្ងៃចិត្តលិច។